ខ្ញុំសូមអរគុណដល់ទទួលជួបជុំនេះដែលបានមកខ្ញុំបានជាថវិកាធ្វើការសម្រាប់ខ្ញុំសូមអរគុណខ្លាំងជាកម្មការនៃអស់សូមអរគុណដល់ខ្ញុំសូមជម្រាបអរគុណបានទៅផ្នែកចំកន្លែងនេះបាទហើយបងជាបុគ្គលិកនៅកម្មករដែរណាកម្មករចាក់SL បាទសូមអរគុណច្រើន